ជម្រាបសួរស្វាគមន៍អស់លោកអ្នកនាងដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ជាទីមេត្រីនៅពេលនេះផងដែរក៏សូមលើកយកនៅរឿងដែរទាក់ទងទៅនឹងចាតារាសិល្បៈក៏ដូចជាបទចម្រៀងចាថ្មីថ្មីមកជម្រាបជូនទៅដល់អស់លោកអ្នកផងដែរចាអញ្ចឹងយើងលើកយកទាក់ទងទៅនឹងតារាចម្រៀងនៅក្នុងផលិតកម្មដ៏ធំនៃព្រះរាជាណាចក្រកម្ពុជារបស់យើងគឺផលិតកម្មរស្មីហងមាសចាអញ្ចឹងយើងដឹងហើយថារស្មីហងមាសគឺមានតារាចម្រៀងចាស់ក្មេងជាច្រើនដួងផងដែរជាពិសេសគឺតារាពលកថ្មីជាច្រើនកំពុងតែចារះជាបន្តបន្ទាប់ឥឡូវនេះយើងសូមលើកយកនៅបទចម្រៀងចាទី1ចាដែលបទនេះដែរគឺតារាចម្រៀងចាស់ប៉ុន្តែក្នុងផលិតកម្មថ្មីគឺកញ្ញាយូរីចាអញ្ចឹងយូរីគឺបានបញ្ចប់ជាមួយនឹងផលិតកម្មចាស់ចានៅកងត្រាចាយើងមិនទាន់ដឹងថាយូរីទៅណាទេអញ្ចឹងគឺស្រាប់តែលេចមុខរបស់គាត់នៅក្នុងផលិតកម្មដ៏ធំតែម្ដងចាហងមាសហើយបទចម្រៀងថ្មីរបស់កញ្ញាយូរីរៀងផ្លែចាដែលមានចំណងជើងថារាំបែបក្មេងចារាំ style ក្មេងៗណាមើលតែខ្ជូតខ្ជូតចាអញ្ចឹងបទនឹងគឺទៅតែចេញគឺមានការពេញនិយមផងដែរចាចាឥឡូវនេះយើងក៏លើកមកមើលបាត់ថ្មីមួយទៀតចារបស់កញ្ញាចាប៉ៃគីមមួយចាដែលមានស្ទាយរំជាមួយនឹងឈុតពណ៌ខ្មៅមួយទៅគឺពិតជាសិចស៊ីមែនតែនណាចាបាត់ចម្រៀងដែលមានចំណងជើងថា fake friend ចាមិត្តខ្លែងខ្លាយចាបង្កប់ជាមួយនឹងអត្ថន័យទាក់ទងទៅនឹងរឿងរ៉ាវមិត្តភ័ក្ដិចាដែលល្អពីមុខក្រោយខ្នងគឺមិនល្អនោះទេជាមិត្តខ្លែងខ្លាយចាដូច្នេះហើយគឺត្រូវតែផ្ដាច់ទំនាក់ទំនងចាអញ្ចឹងជាមួយនឹងស្ទាយថ្មីរបស់ប៉ៃគីមមួយចាក៏ដូចជាការបង្ហាញក្បាច់រាំដែលមានជាមួយនឹងក្រុមរាំផងដែរមើលទៅក៏មានភាពទាក់ទាញមែនទែនចាប្លែកភ្នែកជាមួយនឹងបទចម្រៀងថ្មីមួយបទនេះចាអញ្ចឹងប៉ៃគីមមួយក៏ជាតារាពលកថ្មីនៅក្នុងផលិតកម្មហងមាសដែលយើងបានឃើញយើងលេចមុខជាច្រើននៅវត្តមានចាការថតជាមួយនឹងចម្រៀង MV ជាពិសេសជាមួយនឹងលោកនីកូឥឡូវនេះយើងចូលដល់ Idol កំពូលល្បីរបស់យើងវិញម្ដងចាគឺលោកខេមរៈសិរីមុនយើងដឹងហើយថាខេមរៈសិរីមុនគឺជាតារាចម្រៀងដែលមានកេរ្តិ៍ឈ្មោះល្បីតាំងតែពីចាប់ផ្ដើមនៅក្នុងសិល្បៈការផ្លាស់ប្ដូរផលិតកម្មគឺមិនបានធ្វើឲ្យចាភាពល្បីល្បាញរបស់គាត់នឹងអន់ថយទេគឺកាន់តែទ្វេដងតែម្ដងចាហើយមួយរយៈចុងក្រោយនេះគឺបទចម្រៀងរបស់គាត់ចេញមកប្លែកប្លែកទាក់ចិត្តទៅដល់ប្រិមិត្តមែនទែនចាជាពិសេសបន្ទាប់ពីលោកព្រាបសុវត្ថិចាបានផ្លាស់ទ្រនំថ្មីនៅសល់ឲ្យលោកខេមរៈសិរីមុនចានៅក្នុងផលិតកម្មហងមាសគឺឈានមុខគេតែម្ដងហើយជាមួយនឹងតារាចម្រៀងបុរសចាអញ្ចឹងបទ I'm Not The Gang ចាដែលពោពេញទៅដោយអត្ថន័យនៅក្នុងការអប់រំចាទូមានទៅដល់មនុស្សយើងទូទៅជាពិសេសក្មេងៗដែលធ្វើមិនល្អជាដើមចាហើយបទចម្រៀងដែលទៅតែនឹងចេញថ្មីថ្មីនេះទៀតដែលធ្វើឲ្យមានការចាប់អារម្មណ៍ខ្លាំងមែនទែនចាគឺបទ Oyster ចាអញ្ចឹង Oyster ដែលអត្ថន័យបទចម្រៀងទៅតងទៅនឹងការញ៉ាំចាអញ្ចឹងមិនដឹងថាអ្នកណាខ្លះដែលចូលចិត្តញ៉ាំ Oyster អញ្ចឹងស្ដាប់បទចម្រៀងមួយបទនេះទៅគឺប្លែកតែម្ដងចាជាមួយនឹង Idol របស់យើងចាអញ្ចឹងបទនេះគឺទៅតែចេញយើងឃើញថាមានអ្នក view មើលគឺច្រើនចារាប់អឹមឯណោះចាជាមួយនឹងបទ Oysterចាហើយសម្រាប់បទចម្រៀងមួយបទទៀតចាដែលល្បីខ្លាំងមែនទែនចាដែលមានអ្នកទស្សនាចាជាង10លាននាក់ចាហើយនិយមគ្រាន់តែចេញភ្លេងមកក៏យើងដឹងថាបទអ្វីហើយចាអញ្ចឹងទៅតាមដានទាំងអស់គ្នាថាជាបទអ្វីចាបទចុងក្រោយរបស់លោកខេមរៈដែលល្បីខ្លាំងនោះគឺបទចាពើតពើតចាអញ្ចឹងនៅក្នុងផលិតកម្មរស្មីហងមាសចាបទចម្រៀងមួយបទនេះគឺចេញមកគឺមានអ្នកយកទៅច្រៀងចា cover ចាជាបទនារីផងដែរចាអញ្ចឹងគឺថាសាច់ភ្លេងពីរោះចាគួរឲ្យចង់រាំតែម្ដងជាមួយនឹងបទចម្រៀងមួយបទនេះចាអញ្ចឹងនេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងចាការលើកចូលនៅបទចម្រៀងថ្មីក៏ដូចជាតារាចម្រៀងមកជម្រាបជូនទៅដល់អស់លោកអ្នកចំណងថានឹងមានអ្វីផ្លាច់ជាបន្តទៀតកុំភ្លេចតាមដានទាំងអស់គ្នាជាមួយនឹងវីដេអូក្រោយៗចានៅក្នុងពេលនេះផងដែរខ្ញុំសូមអរគុណសូមជម្រាបលា